ông đã hao viên chợ đấy có tay này vậy tha mà chạy chợ cát cây chợ cát mấy từ lại bên này hàng chợ cát hay mày cây chợ cát sum nô năng cứ nhom chuột ra lên đèn hay mấy nãy chuột để nhóm chuiกับมันแหละมวยក្នុងវីដេអូនេះផងចាខ្ញុំបកស្រាយថាមិនបិណ្ឌគេចាក់កាសថាយើងចាក់មិនកើតនេះអ្វីដែលខ្ញុំធ្លាប់ជួបមិនដឹងថារឿងដែលខ្ញុំនិយាយនេះត្រូវជាមួយនឹងមេឡានបានអត់ទេតែបើខ្ញុំគឺជួបបែបហ្នឹងគឺសឹងតែរាល់ឆ្នាំហើយសំណួរនេះក្នុងមួយឆ្នាំមិនក្រោមពី100ទៅ200សំណួរទេសំណួរដដែលមិនមិនគេចាក់កើតហើយចាក់កើតអ៊ំសួរអ៊ំឆ្ងល់មើលអ៊ំសួរឯងចេះថាសំណួរហ្នឹងគឺច្រើនមែនតើចូលដល់ប្រធានបទរបស់យើងមិនចាក់កើតហើយគេចាក់កើតទី1យើងត្រូវកលិចមើលថាយើងមានអីខ្លះយើងមានតឡាននេះឧទាហរណ៍ខ្ញុំឥឡូវនេះខ្ញុំមានតឡានទេអញ្ចឹងយើងអត់មានអីអត់មានអបុលអត់មានដីទេប៉ុន្តែអ្នកដែលចាក់ក្បែរយើងគាត់មានអីមានឡានមានអបុលស្រាប់អញ្ចឹងគាត់ចាក់ឧទាហរណ៍ថាក្នុងមួយឡានទាំងរុញទាំងនិយាយទៅមកស្អាតគឺគេយក30000តែចំណែកខ្ញុំយក30000គឺអត់រស់ទេឥឡូវយើងផាត់ថ្លៃ X ក្នុងមួយឡាន X យក12000គ្រាន់តែកាប់ដាក់ឡាននេះណាហើយយើងនៅទិញដីគេទៀត4000ទៀតអញ្ចឹងវា16000 16000ថ្លៃមេការ2000ទៀតអញ្ចឹងវាអស់18000អញ្ចឹង18000យើងបូកសរុបមកហើយនៅថ្លៃយើងរត់ទៅវិញទៅមកទៀតអញ្ចឹងយើងមិនអាចទៅរួចទេអញ្ចឹងពាក់ព័ន្ធជាមួយនឹងថាមិនបានគេអាចយើងមិនអាចដោយសារតែទី1គេមានសម្ភារៈមកចប់ដីក៏របស់គេប៉ុន្តែយើងមានអាធម្មឡានយើងចាក់បានទេហើយមួយទៀតទោះបីថាកន្លែងចាក់ហ្នឹងដូចគ្នាក៏ដោយការចាក់មិនខុសគ្នាគឺដោយសារអីដោយសារតែឧទាហរណ៍ថាឥឡូវខ្ញុំចាក់នៅកន្លែងផ្ទះកហ្នឹងហើយខ្ញុំកាយនៅកន្លែងខហ្នឹងគឺមានចម្ងាយតែ700ម៉ែត្រពីកន្លែងកទេប៉ុន្តែឡានគោក្រុមគោមានឡានដូចគ្នាដូចខ្ញុំដែរអញ្ចឹងគាត់មកចាក់តម្លៃលើខ្ញុំតិចតួចលើខ្ញុំ10000ឬក៏20000ដោយសារតែក្រុមគោហ្នឹងគាត់មកពីឆ្ងាយគាត់រត់មកពីដី10គីឡូឬក៏5គីឡូអញ្ចឹងវាខុសគ្នាច្រើនអញ្ចឹងมันសំខាន់ទៅលើថាចាក់តម្លៃប៉ុន្មានទេសំខាន់ឲ្យតែបានអាចដីចិត្តកាន់តែថោកកាន់តែធូរថ្លៃមានន័យថាបើសិនជាករណីដែលឧទាហរណ៍ថាអ៊ំឬក៏ពូមីងដែលមានដីត្រឹមកន្លះហាត់ប៉ុន្តែចង់ធ្វើភូមិមួយយើងកាយអានឹងគឺទៅថោកអានឹងមួយឡានដែរកន្លែងខ្លះក្នុងមួយឡានតែ18000ទេតាំងកាប់តាំងរុញមកស្អាតឲ្យមួយឡានតែ18000ក៏មានហើយបើយើងទិញអាចដីគេប៉ុន្តែទិញនៅហ្នឹងចាក់នៅហ្នឹងវាក្បែរគ្នាអាហ្នឹងក៏អាចដែរត្រឹម20មួយឡាន20000មួយឡាន22000នេះនឹងធ្វើកើតដែរប៉ុន្តែកុំសួរថាមិនបានគេចាក់កើតអូនឯងចាក់កើតគឺដោយសារតែហេតុផលទាំងអស់ហ្នឹងដែលខ្ញុំបញ្យល់ធូរពីដើមមកហ្នឹងឯងអញ្ចឹងសរុបមកវិញមានន័យថាមិនប្រកាសថាគេចាក់បានយើងចាក់អត់បានមិនមកពីមូលហេតុអីផ្សេងទេគឺមកពីមូលហេតុថាយកដីមកឆ្ងាយមកពីកន្លែងឆ្ងាយហើយយើងអត់មានគ្រឿងចាក់អត់មានសម្ភារៈគ្រប់គ្រាន់យើងមានតឡានមួយទេប៉ុន្តែគេចាក់កើតហើយដីដូចគ្នាអីដូចគ្នាគេចាក់កើតដោយសារតែគេមានគ្រឿងចាក់គ្រប់គ្រាន់ហើយកន្លែងចាក់របស់គេនឹងកន្លែងអាចដីរបស់គេនឹងចិត្តជាងយើងតែប៉ុណ្្នឹងឯងអញ្ចឹងសរុបមកវិញគឺមានតែប៉ុណ្្នឹងឯងអញ្ចឹងនេះគឺជាវីដេអូសម្រាប់ជូនទៅកាន់អ៊ំពូមីងដែលមានបំណងចង់ចាក់ដីហើយតែងតែឆ្ងល់ថាមិនបានឯងចាក់ថ្លៃម៉េចមិនបានគេចាក់ប៉ុណ្ណេះឯងចាក់ប៉ុណ្ណោះមិនបានឯងចាក់ខុសតម្លៃគេអញ្ចឹងខ្ញុំមានចម្លើយជូនអ៊ំពូមីងតែប៉ុណ្្នឹងឯងហើយនេះគ្រាន់តែជាវីដេអូមួយដែលបកស្រាយជូនទៅអ៊ំពូមីងខ្លះសម្រាប់ការឆ្ងល់ហើយព្រោះខ្ញុំជួបសំណួរនោះវាច្រើនពេកអញ្ចឹងខ្ញុំឆ្លៀតពេលធ្វើវីដេអូជូនទៅកាន់អ៊ំពូមីងដែលមានបំណងចង់ចាក់ដីហើយទៅកាន់មេសួរឆ្លើយកុំគិតថាគេធ្វើកើតអញទៅធ្វើកើតកុំលេងពាក្យហ្នឹងអសោះពាក្យហ្នឹងលេងបានទេដូចខ្ញុំនិយាយដែរគេមានអីវ៉ាន់មកចប់គេចាក់តាម70000គេរួចខ្លួនយើងចាក់70000ហ្នឹងចូលដើមមិនបានចូលដើមឡើយយើងទិញអាចដីគេផងយើងអីផងឧទាហរណ៍ខ្ញុំចាក់ដីមួយកន្លែងខ្ញុំយកគេមួយឡាន80000គាត់ប៉ុន្តែឡានគេផ្សេងគេចាក់ដល់50000នេះឬក៏60000នេះដោយសារអីដោយសារតែឡានគាត់ហ្នឹងគាត់មានតែអីគ្រប់គ្រាន់គាត់អាចដីរបស់គាត់ហើយគាត់ចាក់មកខ្ញុំទៅយកពីកន្លែងហ្នឹងទៅចាក់កន្លែងហ្នឹងដូចគ្នានិយាយទៅគាត់ចាក់ក្បែរហ្នឹងខ្ញុំចាក់ហ្នឹងដែរចាក់កន្លែងតែមួយយកអាចដីពីកន្លែងតែមួយប៉ុន្តែអាចរបស់គេឡានរបស់គេហើយដីរបស់គេទៀតអញ្ចឹងរបស់គេ3មុខហើយយើងទៅទិញគេក្នុងមួយឡាន40000បាត់ហើយចឹងយើងសល់30000ហើយរត់ដី10គីឡូសួរថាពីរួចខ្លួនដែរអីហើយនៅថ្លៃតកង់ទៀតចុះថ្លៃសឹករិចរើរបស់ឡានទៀតចុះថ្លៃរុញទៀត
còn đà trả dương chuột cái mà là 4,000 5,000 mà rồi này chẳng bị ắt chân anh thì chẳng mẹ bong được cái tháng cái thứ ba này cái thứ ba nữa cô tại chụp kịch hay chụp ra bị năng ní mà nhóm ca tụi nó bộ vào nhóm hay bảo sân gì bong bôn miên chúng nó ai được có miên mà tại ấy ai cầm mình là khó video ní bạn ok con chưa làm chụp khi video khỏi bye bye